ខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាបន្តចាដែរនៅក្នុងវគ្គនេះនឹងធ្វើការប្រកួតនៅសមត្ថភាពរបស់សមាជិកក្រុមលោកគ្រូណយវណ្ណេតនិងសមាជិកក្រុមរបស់អ្នកនាងមេងកៅពេជ្រចិន្តាមុននឹងជួបជាមួយនឹងការប្រកួតរបស់សមាជិកក្រុមគណៈកម្មការទាំងពីរកម្មវិធីរបស់យើងសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភផ្នែកមុខនៃកម្មវិធីអរគុណដល់ខារ៉ាបាវ ពេជ្រពើកំពុងខារ៉ាបាវមិនសាបស្រវឹងបានឆាប់រហ័សសម្បូរទៅដោយវីតាមីនបេតា2បេ ទឹកត្រជាកាមាសដបកំប៉ោងភោជនីយដ្ឋានស្ប៉ាក់អេនតវ៉ាន់ដេងត្រីខសញ្ញាមកតនិងមីស្ទ័រមែនដែលបដិសម្ដែងពាក្យដល់បេក្ខជនបៃខនារីប្រិមត្តរុទ្ធសិជននៅក្នុងវគ្គពាក់កណ្ដាលប្រកួតការប្រកួតសូមចាប់ផ្ដើមជាមួយនឹងសមាជិកក្រុមរបស់លោកណយវណ្ណេតសូមលោកលុសេនអ្នកនាងកញ្ញាកំណត់ចំណាំនៅលេខសម្គាល់របស់បេក្ខជននីមួយៗដើម្បីធ្វើការវ៉ូតគ្រប់គ្រងនៅចិត្តចុងបញ្ចប់នៃកម្មវិធីដែលកម្មវិធីរបស់យើងន
ជំរាបសួរបងសំនៀងមិនដែរបងសម្រាប់សប្តាហ៍នេះគឺជាសប្តាហ៍មួយដ៏ក្រៅកុកហើយអ្វីដែលសំខាន់ចាគឺត្រូវបតិជនបួនរួចឬក៏ត្រូវចាក់ចេញពីកម្មវិធីយើងខ្ញុំបានតាំងចិត្តរួចហើយចាសំខាន់ បងបិទចនហើយខ្ញុំសពសឹងតែជាអ្នកមានកំណត់នៅខាងខេត្តបាត់ដំបងដូចគ្នាអូចាសម្រាប់សប្តាហ៍នេះគឺត្រូវប៉ះជាមួយនឹងបងចនបាទចាឥឡូវសូមអញ្ជើញបងចនតិចចាបងចនសូមរំអញ្ជើញតិចចាចង់ដឹងថាតើបងបង្ហាញពីមិត្តភាពចាការរាប់អានតែចង់ដឹងថាបងនឹងមិនដែរយើងចាប់ដៃគ្នាសម្រាប់ដៃគូគឺគាត់ត្រូវប្រកួតប្រជែងហើយចាគឺអត់អីទេគឺនឹងសប្បាយរីករាយបាទសប្បាយចិត្តចាថាដល់យើងមកដល់វគ្គនេះហើយក៏មិនមែនជាការធម្មតា
và chun po ở bàn chốc chơi thế này chà con chà nó con nó bằng nát chà con chà chà chun po một sầm niên chà chốc chơi nát chà pray mà tu test này cho chị tim bị trầy chẳng đăng ta smart phe bỏ bằng sầm niên thua bàn lọ là cầm đập nát xong chơi test nát tới tọt tay Thank you.
នេះគឺជាសមត្ថភាពរបស់បេក្ខជនមុំសំនៀងដែលជាសមាជិកក្រុមរបស់លោកនៅវ៉ាណេតថាតើនៅក្នុងសប្តាហ៍នេះលោកមុំសំនៀងធ្វើបានល្អដល់កម្រិតណាជួបជាមួយនឹងគណៈកម្មការទាំង3សូមគ្រប់អញ្ជើញសូមអរគុណក្មួយណាសំនៀងការពិតទៅលោកគ្រូស្រឡាញ់សំលេងសំនៀងត្រង់ថាចេះថ្នមណាច្រៀងបទណាក៏ថ្នមដែរចម្រៀងអញ្ចឹងពីរសនៃការលួងលោមថ្នាក់ថ្នមណាអានឹងអញ្ចឹងដូច្នេះលោកគ្រូអត់មានអីច្រើនទេដោយសារថាសំឡេងរបស់ក្មួយស្ដាប់ទៅវាពិរោះណាសូមជូនពរដល់ក្មួយណាបាទសូមអរគុណលោកគ្រូបាទចា៎សម្រាប់នាងខ្ញុំនាងខ្ញុំសប្បាយចិត្តមែនតើដោយសារបងអូនខែនេះមានការវិវត្តច្រើនហើយសំឡេងក៏ល្អការច្រៀងក៏មានភាពរលូនល្អចេះថ្នមចេះអីចឹងកັບទៅត្រឹមត្រូវហើយល្អចាអរគុណចាអរគុណអ្នកគ្រូអ្នកគ្រូជួយពរអរគុណសួស្ដីសំនៀងជំរាបសួរអ្នកគ្រូចាភ័យជាងមិញដបងរៀងភ័យបន្តិចអ្នកគ្រូពីដបងបាទអត់ទេបងមើលទៅឃើញដូចមានទំនុកចិត្តល្អអញ្ចឹងឯអ្នកគ្រូបាទអរគុណហើយអ្នកគ្រូបាទហើយចេះថ្នមដោយលោកគ្រូគាត់មានប្រសាសន៍អញ្ចឹងថាប៉ិនថ្នមប៉ិនកុំថ្នមពេកព្រោះកន្លែងខ្លះបងខំផ្ទៀងទៅជាអត់សូវលឺចាធ្វើបានល្អថ្ងៃនេះធ្វើបានល្អជាងថ្ងៃមុនបាទសូមអរគុណអ្នកគ្រូហ្នឹងហើយហើយស្ដាប់ទៅបទនេះមានចង្វាក់ច្រើនណាចោលចង្វាក់ចោលចង្វាក់ច្រើនចាបើមិនប៉កែទេធ្វើមិនបានទេតែសំនៀងធ្វើបានល្អបាទសូមអរគុណអ្នកគ្រូអរគុណបាទចាអរគុណដល់គណៈកម្មការទាំង3រូបប៉ុន្តែដោយឡែកចាគណៈកម្មការលោកគ្រូណយវ៉ាណេតមិនមានសិទ្ធិខមមិនទៅលើចាសមាជិករបស់ខ្លួនទេនឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតសម្រាប់បងប្អូនទស្សនិកជនទាំងអស់គ្នាដែលស្រឡាញ់ពេញចិត្តនៅសមត្ថភាពរបស់បេក្ខជនមុំសំនៀងគឺបេក្ខជនមុំសំនៀងមានលេខសម្គាល់ខ្លួនលេខ2ប្រិមត្តទស្សនិកជនជួបជាមួយនឹងសមាជិកក្រុមមួយរូបទៀតរបស់